ទៀតហើយចាតែសប្តាហ៍នេះរៀងអាត្រៀតបន្តិចហើយព្រោះថាមានពិធីជប់ជុំបងប្អូនសាច់ញាតិរបស់លោកយាយមុនថាវីនៅក្នុងរឿងទីយាតអសរដែលសម្ដែងដោយកញ្ញានីមេនីនិតនោះអីហើយពេលដែលណារដ្ឋនិងក្រុមការងារចូលមកដល់ក៏ឃើញមានការរៀបចំម្ហូបអាហារសម្រាប់ទទួលភ្ញៀវដែលជាកូនចៅនិងមានបំភ្លឺភ្លើងពណ៌ចិញ្ចែងចិញ្ចាចមើលទៅគួរឲ្យចាប់អារម្មណ៍ណាស់ចាចាក់ជំរាបសួរទស្សនិកជនជាទីគោរពនិងជាទីមេត្រីវិលមកកាន់កម្មវិធីរឿងរ៉ាវក្រៅឆាកចាក់ថ្ងៃនេះគឺមានកម្មវិធីពិសេសនៅក្នុងរឿងទីជាតិអសរដែលក្រុមការងារនៃកម្មវិធីរឿងរ៉ាវក្រៅឆាកបានចុះមកយកសកម្មភាពនៃការថតរឿងនេះទាំងយកតែម្ដងស្មាននេះស្មានណាទៅឲ្យទស្សនិកជនប្រហែលជាទស្សនិកជនអត់ដឹងទេប៉ុន្តែសម្រាប់នាងខ្ញុំគឺកណ្ដាលអត្រាតែម្ដងហើយនៅខាងក្រៅក្នុងនាងខ្ញុំចាគឺមានឈុតឆាកច្រើនឈុតឆាកតាក់តងទៅនឹងប្លង់ធំៗនៅក្នុងរឿងទីជាតិអសរដែលថ្ងៃនេះគឺមានពិធីជប់លៀងនៅក្នុងផ្ទះលោកយាយមុនថាវីអញ្ចឹងទស្សនិកជនប្រកាសជាចង់ដឹងហើយមែនទេថាមានតួអង្គណាខ្លះដែលគាត់អញ្ជើញចូលរួមនៅក្នុងពិធីជប់លៀងនេះប៉ុន្តែតាមដែលនាងខ្ញុំដឹងពីលោកអ្នកដឹកនាំរឿងបានប្រាប់ថាតួអង្គទាំងអស់មានចំនួនប្រហែលជា 40-50 នាក់ឯណោះអញ្ចឹងយើងទៅទស្សនាទាំងអស់គ្នាថាមានតួណាខ្លះមកចូលរួមឃើញថាពិធីជប់លៀងមានការចាប់ផ្ដើមដំណើរការបណ្ដាបណ្ដាហើយក្នុងនោះក៏ឃើញមានលោកយាយដែលកំពុងតែទទួលភ្ញៀវដែលជាបងប្អូនកូនចៅនៅកណ្ដាលកម្មវិធីតែម្ដងអញ្ចឹងសូមចូលទៅជម្រាបសួរម្ចាស់ផ្ទះជាមុនសិនចាចាចាជំរាបសួរលោកយាយមុនថាវីចាចាចាលោកយាយមុនថាវីប៉ុន្តែមើលទៅចង់ក្មេងជាងខ្ញុំទៀតចាខ្ញុំនិយាយចឹងអីហើយមិននឹងឃើញថាមានការជួបជុំគ្នាច្រើនមែនតើក្នុងនោះគឺមានភ្ញៀវកិត្តិយសជាអ្នកណាខ្លះដែរនិយាយរួមមកក្នុងសាច់រឿងនេះគឺសាច់ញាតិសត្វតែសាច់ញាតិទាំងអស់ចាដោយសារក្នុងសាច់រឿងហ្នឹងគឺលោកយាយហ្នឹងក៏អាយុច្រើនឆ្នាំហើយចាហើយដោយសារគាត់ចង់មានកម្រងធ្វើបាបមនុស្សម្នាក់នៅក្នុងហ្នឹងណាដល់ពេលអញ្ចឹងទៅគាត់ឲ្យក្មួយគាត់ហ្នឹងរៀបចំកម្មវិធីមួយគឺការជួបជុំសាច់ញាតិចាចាចាហើយឲ្យចង់ធ្វើបាបហ្នឹងធ្វើបាបដោយវិធីណាដែរសម្លាប់អូសម្លាប់ប៉ុន្តែមិនសម្លាប់ពេលហ្នឹងទេគឺដូចថាយើងធ្វើមន្តអាគមអីមួយយើងចង់ធ្វើបាបគេអញ្ចឹងយើងយកដូចកញ្ចក់ដៃឬក៏យកអីរបស់គេអញ្ចឹងណានឹងយកស្នាមក្រែមរបស់គាត់តែញ៉ាំនឹងកែហ្នឹងយកទៅមន្តអាគមគាត់ហ្នឹងមែនអានេះគាត់នៅក្នុងរឿងហ្នឹងដែរចាចាឈ្មោះសុផាន់នីចាអញ្ចឹងទៅយើងយកកែវគាត់ឲ្យគាត់ញ៉ាំទឹកហ្នឹងណាទៅធ្វើមន្តអាគមដើម្បីសម្លាប់គាត់ចាចាអីយាយនឹងបកកែសឹងអីហ្នឹងចាដល់បានសម្រេច 100% ហើយចាអញ្ចឹងមកយ៉ាងអ្នកដឹកក៏ដឹកឲ្យសម្រេចហ្មងចាហើយបើនិយាយរាប់ត្រួសត្រួសទៅនៅក្នុងរឿងហ្នឹងសម្រាប់គេអស់ប្រមាណអ្នកអីច្រើនដែរច្រើនបាបច្រើនច្រើនតែនចាចាអត់គ្នាមិនដឹងអីមកសម្រាប់ដែរអូអញ្ចឹងចាចាអឺសិនខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងទទួលបាននៅការផ្លាស់ប្ដូរថ្មីនៅក្នុងការសម្ដែងរបស់នាងខ្ញុំចាអឺនិយាយរួមនេះគឺជាលើកទី1ដែលខ្ញុំបានសម្ដែងជាតួកាចតែកាចហ្នឹងមិនមែនកាចរបៀបអញ្ញាញ៉ៃឬក៏វាងទៅវាងមកហ្នឹងណាចាគឺកាចអត់ទេកាចរបៀបពុះពលហើយល្បិចកិច្ចកលអីអញ្ចឹងណាចាហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងចាសជួយគ្រប់គ្រងទាំងអស់គ្នាជាមួយនឹងការផ្លាស់ប្ដូរនៅការសម្ដែងនេះចាចាអរគុណឃើញថាខ្សែភាពយន្តនេះនឹងចិត្តបញ្ចាំងឲ្យនៅលើស្ថានីយ៍ទូរទស្សន៍ Telegram អញ្ចឹងចាំទស្សនាទាំងអស់គ្នាចាអរគុណកញ្ញានីតចាអូហូតាមពិតទៅកញ្ញានីតរៀបគម្រោងការធ្វើបាបគេទៀតហើយតែគ្រប់ពេលតែងតែត្រូវចៃស្រីនិងមិត្តប្រុសរបស់នាងមករាំងស្ទះរហូតឥឡូវយើងទៅស្ដាប់អ្នកទាំងពីរបកស្រាយវិញម្ដងថាគាត់បានដឹងពីគម្រោងការរបស់លោកយាយឬក៏អត់ចា
ាជំរាបសួរជំរាបសួរចាជួបជាមួយនឹងស្រីស្រស់ប្រុសស្អាតទៀតហើយពីរនាក់ហ្នឹងទៅណាមានគ្នាជាប់រហូតហ្មងបើគូគេក្នុងរឿងណាអូស្មាគូនៅក្រៅតាខុសគ្រេឌីតគេអស់ហើយចាហើយ single នេះអូ single ដូចគ្នាប្រកាសហ្មងប្រកាសជាទូទៅហ្មង single and available ចាអរគុណហើយឃើញថាមិញហ្នឹងឃើញមានមិត្តភ័ក្តិមានអីមកលេងជួបជុំសប្បាយមែនតើនៅក្នុងកម្មវិធីគេខួបកំណើតមែនកម្មវិធីនេះតែកូននេះទូតែខ្ញុំអូតែណៃចាតែខាងប្រុសឃើញហៅហៅហៅពួកម៉ែណាថាអូញ៉ាំមកញ៉ាំមកញ៉ាំមកតែខ្ញុំគេតាំងខ្លួនទៅកូនថាទៅអនាគតកូនភាសាចាកម្មវិធីគេដែរអូចាកម្មវិធីជប់នេះគឺកម្មវិធីជប់ជុំសាច់ញាតិហើយគេថាគ្រូថាសាច់ញាតិច្រើនមែនតើហើយមកប៉ុណ្ណឹងដល់អស់ទៀតម៉ាក់នេះមិញមិញលើជាង100នាក់130នាក់អូគាត់ថាសាច់ញាតិគាត់ទីញាតិគាត់ឡើង50ឆ្នាំហើយណាអូ500ឆ្នាំ800អូយ៉ាងច្រើនណាចាឆ្នាំ300ឆ្នាំតាំងពីចំនួនវែកមកមែនហើយមានម្ដងឥឡូវហ្នឹងដល់ឥឡូវហ្នឹងវាមិនអាចទៅរួចទេមានបងមានបងចាទីស្នងរូបអញ្ចឹងក៏អត់ចាស់ទេមកពីរឿងហ្នឹងមានសិលចាញ់ខ្ញុំគិតថារឿងហ្នឹងមានសិលសាច់ញាតិពួកគាត់មកជប់លៀងអត់ព្រមមកស្ដាប់លោកយាយមុនទវីគាត់និយាយអត្ថាធិប្បាយទេណោះទៅក្រុមដើមឈើអីណាសាសងគ្នាទៅគាត់ទៅគាត់ឃើញគាត់ខឹងអញ្ចឹងគឺគាត់ប្រជាគាត់ឲ្យភីរុនហ្នឹងទៅធ្វើបាបគាត់រស់ស្រីមែនទេគាត់ថាណែគ្នាអត់គិតពីគាត់អញ្ចឹងណែខ្ញុំម្នាក់ទៅជួយនេះបាននេះជួយទេតាមប៉ុន្តែតួប្រុសនឹងក្នុងរឿងនឹងបានខ្សែកមួយខ្សែនឹងនិយាយវិថាអួតតែចេញក្រៅមានណាមានហ៊ានចេញក្រៅតែម្នាក់ឯងណាអត់ហ៊ានទេយប់យប់ហ៊ានចេញឃើញថាស្ទើរតែគ្រប់ឈុតដែលមានលោកយាយមុនថាវីតែតែមានចៅស្រីវិជ្ជរានៅទីនោះដែរហើយនៅវគ្គក្រោយអ្នកទាំងពីរនឹងនិយាយដើមគ្នាទៅវិញទៅមកហើយនឹងឈុតដែលកញ្ញានាតត្រូវស្រក់ទឹកភ្នែកដោយខ្លាចខ្លួនឯងបាត់បង់ជីវិតចង់ដឹងថាល្អមើលដល់កម្រិតណានោះមានតែរងចាំទស្សនានៅវគ្គក្រោយៗណាចា៎